ចិនចេញសារព្រមានធ្ងន់ធ្ងរទៅកោះតៃវ៉ាន់ថានឹងមិនអត់ឱ្យក្រុមបបែកខ្លួនឡើយ មហាយិកចិននៅថ្ងៃពុធទី 10 សីហានេះបានព្រមានថានឹងមិនអត់ឱនចំពោះសកម្មភាពបំបែកខ្លួនឡើយនៅកោះតៃវ៉ាន់និងបានបញ្ជាក់សារជាថ្មីថាខ្លួននឹងវាយកកោះតៃវ៉ាន់ដោយប្រើកម្លាំងទ័ពប្រសិនជាចាំបាច់ ការព្រមានរបស់ចិនកើតឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីចិនបានធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំមិនធ្លាប់មានជុំវិញកោះតៃវ៉ាន់ និងបន្ទាប់ពីដំណើរទស្សនកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រីណាន់ស៊ីពេឡូស៊ីការិយាល័យកិច្ចការតៃវ៉ាន់របស់ចិននៅថ្ងៃពុធនេះបានចេញលិខិតសរដោយបង្ហាញពីបំណងរបស់ខ្លួនក្នុងការទាមទារយកតៃវ៉ាន់វិញតាមរយៈសេដ្ឋកិច្ចនិងសម្ពាធយោធាលិខិតសរនោះថ្លែងថាយើងត្រៀមខ្លួនជាស្រេចដើម្បីបង្កើតការបង្រួបបង្រួមដោយសន្តិភាពប៉ុន្តែយើងនឹងបន្តបន្លែងសម្រាប់សកម្មភាពបំបែកខ្លួនគ្រប់ទម្រង់ឡើយចិននឹងមិនបោះបង
ចិនបានបញ្ជាក់ថាចិនធ្លាប់បានចេញលិខិតសរចុងក្រោយបង្អស់លើកោះតៃវ៉ាន់កាលពីឆ្នាំ 2000 ចិនដែលជាមហាអំណាចយោធានិងសេដ្ឋកិច្ចពិភពលោកតែងចាត់ទុកតៃវ៉ាន់ជាផ្នែកមួយរបស់ខ្លួននិងប្រកាសរួមរួមគ្នាវិញនៅថ្ងៃអនាគត ប៉ុន្តែមេដឹកនាំតៃវ៉ាន់លោកស្រីសៃអ៊ីងវ៉ែននិងគណៈបកវឌ្ឍនភាពប្រជាធិបតេយ្យរបស់គាត់មិនចាត់ទុកតៃវ៉ាន់ជាផ្នែកមួយនៃប្រទេសចិននោះទេនិងប្រកាសពីការបដិញ្ញាចិត្តធ្វើអ្វីៗគ្រប់យ៉ាងដើម្បីការពារសេរីភាពនិងប្រជាជន